លោកត្រាំបង្ហាញចំហរឡើងគមត្រដល់ហុងកុងបន្តពីចិនអនុម័តនៅច្បាប់សន្តិសុខថ្មីប្រធាននាយកថាបតីដូណាត់ត្រាំបានចុះហត្ថលេខាលើបទបញ្ជាថ្មីមួយដើម្បីបញ្ឈប់ការអនុគ្រោះដល់ហុងកុងនៅពេលដែលរដ្ឋបាលរបស់លោកបានអះអាងថាហុងកុងដូចនេះគឺនឹងចិនដេកគោកលោកត្រាំបាននិយាយថាលោកកូវបានចុះហត្ថលេខាលើច្បាប់ទ្វេភាគីដើម្បីដាក់តនកម្មលើមន្ត្រីចិនដែលបង្ក្រាបសិទ្ធិមនុស្សនៅហុងកុងផងដែរ ការសម្រេចចិត្តបែបនេះនៅពេលដែលប្រជាជនជាច្រើននៅលើទឹកដីនេះស្ថិតនៅក្រោមច្បាប់សន្តិសក្កសម័យដែលកំណត់ដោយទីក្រុងប៉េកាំងនិងអាចបញ្ចប់នៅឋានៈពិសេសរបស់ហុងកុងដែលបានប្រំព្រៀងនៅក្នុងកតិកាសញ្ញាឆ្នាំ1984រវាងចិននិងចក្រភពអង់គ្លេសនៅក្នុងពេលដែលប្រគល់ទឹកដីហុងកុងមកឲ្យចិនដីគោកតាមរយៈសន្និសិទមួយបានថ្លែងនៅក្នុងសួន Rock Garden លោកត្រាំបាននិយាយថាប័ណ្ណបញ្ជាប្រតិបត្តិរបស់លោកនឹងបញ្ឈប់ការអនុគ្រោះដល់ហុងកុង ដោយលោកនឹងចាប់ផ្ដើមពិចារណាឡើងវិញនូវឋានៈពិសេសរបស់ទឹកដីនេះតាមរយៈបញ្ចុះបដិលជំនួយសេដ្ឋកិច្ចពិសេសនឹងមានការនាំចេញបច្ចេកវិទ្យាថ្មីថ្មីដែលគ្រប់គ្រងដល់ទីក្រុងមួយនេះ